ชื่อกลากอตลอดลังไปอยู่มันโดนไหมเฉินโดนไหมเฉินโดนได้ไหมบ้านให้มาหยัดให้ได้บันไดชุบลังไปเดียวนิ่มที่ถ้านิ่มอันเชิงนิ่มไปตรามไม่ได้เปิดเลยแข็งอันเชิงหนักเกียร์บ้านจอดอันเชิงบ้านชุบไปจังหนึ่งมาอาจารย์ชุบไปตลอดบ้านให้เจ้ารู้ชุบไปได้ชุบได้บอกว่าบ้านนี้ชุบหมอกให้บองยมนึงมีดวงโซ่เป็นบ่อไปมันจังโจ้ไปบ้านอาจารย์ที่เปิดนั่งใบบนยมบนยมหัดตั้งต้นมาได้โอเคขึ้นใบรอตั้งนังไงบ้านแล้วเช่นแห่บนช่วยรีบรอปีตามให้ตะบงติดทั้งไงก็แท้คือนกตรงไหนทั้งไงนะให้นกเรียมมองประมาณจำจีเนียตต้องให้มองให้ปีนมองไปจีปีนดอกนกไปแล้วคือโอนมาปีนแน่ให้ได้บานเชียหมักดอตรังจีนหนึ่งนั่นคือไอ้ชนสองไซนั่นคือเพื่อสกัดเพียบใบโอนท้าใบนั่นเมียนหมักดองนั่นไงปีดองไงเมียนไงบาดปีดองบาดมู่ละให้ได้แล้วย้อมในช่อเลยหมกแก้วไหลไหลใจย้อมบอกว่าก็ก็บางจีบโตมั้งมาโดนจับบุกมั้งบ่าไปให้โดนคิดก็ทุบบุกย้อมเยอะมั้งอ่ะบ่าให้ดับไปให้ย้อมมาสู้ก็ทุบบุกบ้องไหวหนุ่มบักเรียนเนี่ยสุดบุกย้อมสู้ก็ปั่นนั่งกันบ่าไปให้ก็ท่าไม่ยืนกลางเลยทั้งแม่นแต่ยังท่าอัดเต้บ้องย้อมเป็นกลางเลยทั้งที่ก็มีเจ็ดแต่ในก็มีเจ็ดตัวก็นี่ก็เดี๋ยวฮะแฉโจ้คลุกมาวูมมาให้ประมาณเนี่ยได้อันปันสมานมาเนี่ยดอกเหนียวดอกเหนียวบ่าจวนยมเนินอะไรอย่างเงี้ยเดี๋ยวไปฉลองปีอายุประมาณตอนประมาณไหนอายุเฉินในบ่งไทยใบไทยบุญสามพิมสามบ้านก็ที่บ่งทุ่มนกนกพุ่มนี่คืออยู่ไหนบ้านกลางนังร้อยบ่งกลางนังจะบ่งบ้านแล้วจำชมุกจำมุกเนี่ยไปสกอร์ชมุกสกอร์อะไรเหรอสกอร์แต่ชมุกอีกไรอยู่บ่งเอาเหมือนชมุกตัวตัวบ้านมีแต่ชมุกติดนังไทยปัดสัตว์บ้านบ้านแล้วนั่นคือห้องไอ้คือนกดาวฮาวนกนกพุ่มมาแต่นานดิแล้วต้องแถวเธอดาวมีหนึ่งไอ้การล่างมีหนึ่งไอ้การล่างไอ้ดื้อดองบ้านไอ้ขอปิดทุนสกังมาเพียบไว้ไปไว้เพลียมเพลียมยังเมียนแต่ดักเพียบดังอยู่มวยกำลังอย่างทุ่มเป็นสมาร์ตเกย์ก่อนดักเฮาดักเพียบดังเฮาใหญ่กำลังสมาร์ตเกย์ก่อนไปเจ้าทำไมคลาท่าจำไปโจชามฮะจำไปโจชามจันให้หรือก่อนโจชามขมายเฮ้ยโจชามโจชามบอดละมือจะได้ไว้เพลียมเพลียมไม่ใช่ได้จำบัตรโจชามไหนจันเฮ้ยไปดองไหนบ้างอ่ะดองมันไวไวนกนกไงที่หมันได้ไงที่หมันแพ้หมันยังยูได้คุ้มเนี้ยครับคุ้มเนี้ยคุ้มบันไดเอาไหนโดยเฉพาะคุ้มเกตีเนี่ยมาได้คุ้มเกตีบอกบันไดเกตคุ้มยืนบ้านที่กระดานเนี้ยคุ้มเกตีจังงั้นมึงอย่าจังคุ้มคุ้มเกตีให้เอาไปมาโดนมึงก็ยังมาประดังได้ยังจะจัดยังคำบอกยังมันยังเสียบยังดูใจยังบ่งบ่งบ่งนะมึงอย่าจังให้บ่งยังมีเรื่องอะไรที่เวียนเนี้ยประดาลยังประดาลได้บ่งบ่งก็หึงเกตีบ่งบ่าเขาไอ้ยังไอ้ที่เนี้ยประดาลยังเป็นวิชีชีวะมุ้ยก็ยังอัดโย่ไหนบัดคุ้นยังบอกไปทุกการไว้ดำบ่าแล้วยังมีสัตว์โครงการกาเบียครูนไหนบ้าบงมีสัตว์กาเบียครูนในบุกเกชเนี่ยบงประธานมุสมาเยอะยังมีสัตว์ปักเตยบงปักเตยบุยยมเจนเยอะปีครูได้ครูก็ปรับได้ร้อยปักฟอนให้เนี่ยเซ็งชาวเบียร์ยังมาตื้อลำบุตรมาอยู่ฝาบ้านบ้านดังบัดชิวปีลูกครูได้บ้านบ่าแล้วอันไหนช่วยไปต่อประธานเพื่อชมวิทยาปอนักนุ่งอากาศอันไหนในบ้านเผ่าเพียงเพื่อหันซาแต่แล้วก็อันไหนยงส้มก็สำหรับช่วยชี้เชิญนายบงคือเชื่อขลากรมรูปเชิงอาบงจงยงมาโยอาการได้แจ้งทั้งโยมเอาโดยเฉพาะเกย์นะเกย์แจ้งหาเกย์โยอาระเบียธาคือถือว่าเรื่องไอ้ดักล้วนนะจงยงพังในภูมิหนึ่งบอกที่กลางในภูมิหนึ่งบงบ่าคอยพี่ไวเฮ้ยนั่นคือทำไม่นั่งทำมาบงนั่นนั่งมาบงนั่นนั่งเกย์มีคลายเยอะได้บงโอ้ยเกย์กระดาษเกย์กลางนั่นนั่งเกย์กระดาษมีไหนเกย์เฮียนมวยเกย์ได้บงแต่สมัยนี้มีนักเฮียนนี่มีนักเฮียนนี่ก่อนนักเฮียนบ่บ่าเฮ้ยบ่ไว้ร้อยคือสมัครมันถูกต้องเสียบ่าบ่งบ่าอยู่ที่จะโดนสบายบ่บ่าอยู่ตำบลยำแก่นะบ่งไว้ยำห้อยเล่นจีนจับแกะจีนจับกบัดแมวไอ้ยำแหน่สอบไอ้บ่งโอ้ไว้อยู่ไหนเฮ้ยนั่นก็ทำตีนไว้แกะเตียงเฮ้ยหัวเตียงแบบแกะเตียงไอ้ยำเมาเตียงไว้แทนเตียงกัดแทนเดือดยำสมกัดที่บ่งอะไรนั่งไงได้โอนยมเตมายมเตมายมให้ยมชีมาเอามาเมื่อโอนยมนั่งยมชีหลังนี้นั่งติดตามเมื่อโอนยมนั่งนั่งเกย์เคยยมมาแล้วเกย์กันแกะเตอร์หลังชูเตอร์หมดนั่งเล่นวิดีโอตั้งหรอเล่นวิดีโอตั้งอ๋อวิดีโอตั้งอ๋อ
បងពេលបន្តពី5បងឡាញបងមកធ្វើលបោះឡាញណាខ្លះនេះបងត្រូវកាមេរ៉ាជិះខិតមកមើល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 លបោះទីមកជន់គ្នាឲ្យមើលបាយព្រៃបាយលបាយព្រៃមិនញុំហៀងហ្នឹងបាទនេះបាត់លម្ើជាក់ស្ដីព្រៃមើលទីជនយើងហើយឈ្មោះបងបាទអត់មានឈ្មោះចៅសបងចៅសចៅសនេះចៅអូននេះចៅរស់បាទនេះចៅសចៅរស់ខ្ញុំចៅសនេះចៅសអូននេះចៅសទូនេះចៅសអ្នកបដាលបាទចៅសចៅសចៅរស់ចៅសឲ្យចៅរស់បងប្អូនណាចៅសបាទអត់ថាមកងាយបងណាបាទបាទងាយមានដឹងថាក្រុមខាងលើនឹងតែធ្លាប់ប្រើវាអំពើងសាទៅលើណាខ្លោអត់ច្រើនមកច្រើនមកតែគេហ៊ានគេហ៊ានតែខ្ញុំហ៊ានព្រោះខ្ញុំអត់ធ្វើអញ្ចឹងឯងអត់និយាយថាលាក់បាំងច្រើនពេកទេយើងលាក់បាំងយើងទុកពេកមនុស្សបានចឹងទៅបាទបាទនឹងមានទៅអ្នកក្រៅផ្សេងគេបាទបាទតម្លប់អាហ្នឹងទៅជាតម្លប់បាទវៃគេបានចេះទៅវៃទៀតអញ្ចឹងណាប្រិមិត្តកាប់គេបានចេះទៅកាប់គេទៅបាទបាទអញ្ចឹងគឺប្រទេសគឺមានច្បាប់ប្រិមិត្តបាទហើយមានសុខសន្តិភាពហើយគឺអីពាក់ព័ន្ធជាមួយនឹងឯក្មេងដំណើរទាំងឡាយសូមឲ្យកម្លាំងសមត្ថកិច្ចជួយបង្ក្រាបផងប្រិមិត្តបាទអញ្ចឹងបងព្រោះយកត្រូវដែរយកសំខាន់ពួកគាត់អញ្ចឹងឡែកគាត់សម្រានអីអញ្ចឹងបាទតែអញ្ចឹងទៅព្រោះយើងនឹងជាក្រៃចិត្តដែរបងទៅតែយកមានតែដាក់ពាក្យប្រដឹងទៅផ្លាក់ឡើងមកខ្ញុំឲ្យពួកយើងទៅដាក់ពាក្យអូនៅពេលហ្នឹងគឺផ្លាក់ឡើងយើងដាក់ពាក្យប្រដឹងហ្នឹងបាទតែកម្លាំងសមត្ថកិច្ចបញ្ជាក់ថាជន់ឆ្នាំចិនហើយមិនធ្វើការឲ្យបាទបើប៉ុះណាដាក់ពាក្យនៅប៉ុះណាបាទបើមិនបានពីបាទអូយមានបងសំភើពីដល់ជួនាំចិនហើយដាក់តាំងថ្ងៃណាបងថ្ងៃ5មានរឿងថ្ងៃស្អែកឡើងហ្នឹងថ្ងៃ6ថ្ងៃ5ចន្លោះថ្ងៃ5ពេលព្រឹកថ្ងៃណាទៅទេថ្ងៃ5ណាទៅទេថ្ងៃច័ន្ទថ្ងៃច័ន្ទបងចូលថ្ងៃច័ន្ទដាក់ពាក្យថ្ងៃច័ន្ទអូអញ្ចឹងថ្ងៃច័ន្ទហ្នឹងថ្ងៃច័ន្ទ8ថ្ងៃអាទិត្យដាក់ថ្ងៃច័ន្ទចាំដឹងថ្ងៃច័ន្ទអូខេហ្នឹងហើយណាបាទចូលមកខាងមកថាចូលថ្ងៃច័ន្ទហើយឡើយចូលការណាបាទបាទអបិវ័យហើយនឹងគឺឥឡូវនឹងគេនៅដើរធ្វើម្ដងធម្មតាអត់មានរឿងចំណាត់ការពីកម្លាំងសមត្ថកិច្ចអត់មានសោះបាទបងបាទនៅពេលនោះណៃមានបានតដៃទៅគេខ្លះហ៎ពេលខ្ញុំតនៅពេលនោះមួយស្មើនឹងតដៃរៀបវាយើងមុនណែបាទគឺវាយខ្ញុំមុនខ្ញុំមិនបាច់ទៅវាយខ្ញុំមុនបាទពេលហើយអូមកបងវាហេវាយខ្ញុំទៀតបាទណាមីងមានឃើញហេតុការណ៍នោះទេពេលម៉ាក់ខ្ញុំគាត់ដែរគេសមមុតសឹកមីងគេច្អល់មុខគាត់បាទច្អល់មុខគាត់ដូចស្អីចឹងបាទអូច្អល់មុខទាំងដល់ដែរណាទៀតបាទមីងសុំមីងចូលកណ្ដាលហ្នឹងមីងចូលកណ្ដាលហ្នឹងវិញពេលហ្នឹងខ្ញុំនៅផ្ទះគេខ្ញុំមិនដឹងទេហើយកូននេះវាទៅត្រូវអាមហោការជាមួយបងឆ្លៃវាដល់ពេលវាមកវិញទៅវាឈប់ផងហ្នឹងហើយទទួលឈ្មោះទឹកហ្នឹងវាជិះម៉ូតូគេមកនោះវាមកពីណាណីទេដល់ពេលហើយមេគេប្រាប់ខ្ញុំហ្នឹងថាវានឹងវាខាងបងឯងជិះម៉ូតូលឿនម៉េចដល់ពេលហើយខាងជិះម៉ូតូលឿនមកថាដល់ហើយក៏វាអត់ទេវាជិះបានហើយវាជិះមកវិញដល់ពេលហើយវាបកវាថាម៉េចអញជិះម៉ូតូម៉េចហើយបើថាឲ្យជើងកាខាងហ្នឹងមែនដល់ពេលហើយអានេះវាខាងខ្ញុំមិនជើងកាតែបងឯងជិះម៉ូតូវាបុកខ្ញុំបាទដល់ពេលធ្វើថាម៉េចលើឲ្យចឹងម៉េចគេថាវាមានម៉េចទេដល់ពេលហើយក៏វាសុខសុខបបាយគ្នាទៅបបាយអានេះបងបងបាយចាំម្នាក់ទេដល់ពេលហើយគេអានេះគេបាយទៅគេគេចូលស្រួលមកអាគ្នាវាដែរជិះម៉ូតូជាមួយអាទឹកហ្នឹងចូលស្រួលមកធាក់ពីក្រោយហើយហើយតួហ្នឹងទៅជន់ជើងជន់ក្ស្រមចឹងមុខវាហ្នឹងជន់យកជន់យកបាទដល់ពេលហ្នឹងមិញឃើញសកម្មភាពហ្នឹងហ្មងណាខ្ញុំមានដាមកតែគេប្រាប់ខ្ញុំឲ្យសុំបិតាក្មេងរត់ទៅប្រាប់ពុស្លុតក្មេងឲ្យរត់ទៅប្រាប់ខ្ញុំដែរគេនិយាយទៅវាហ្មងទេចាមួយទៀតឈ្មោះខ្មៅឈ្មោះអាខ្មៅហ្នឹងខ្មៅនេះអល់មុខខ្ញុំអល់មុខខ្ញុំហើយខ្ញុំថាកំអាទៅណានិយាយខ្ញុំទៅគៀដៃខ្ញុំវាបាត់ដៃខ្ញុំគៀខ្ញុំឡើងជាប់ដៃបាទបាទបាទហើយដល់ពេលហើយបើមិនណៃមើលនៅគ្នារោអីណាវាបដាល់អស់ពីបដាល់លើឈឺខ្លួនស្អួតណាវាកាពះគាត់ធ្វើអត់កើតគាត់ធ្វើកើតនឹងទៅធ្វើទឹកសុទ្ធទៅតលីទឹកគេមកណៃដល់ដាក់ផ្ទះជួយគេផងឲ្យផងមានរោមងអីហូបអីហូបគេហូបមកពេលគ្នាអត់ឲ្យដល់ពេលមកគួរទៅគ្នាចូលអ្នកកៅគ្នាអីសោះបានអីវាយល់ណាសុទ្ធកនេះអានេះខ្លួនខ្ញុំណាអីគាត់ទៅអត់ថ្នាក់ហ្នឹងទេប្រជុំគ្នាដូចឆ្កែអញ្ចឹងបាទដួលហើយណាគ្នាដួលអញ្ចឹងហើយទៅប្រជុំយកប្រជុំយកឆ្កែគេគេឃើញគេប្រាប់ខ្ញុំអត់បានអត់ព័មកូនខ្ញុំមានណាពីណាកូនខ្ញុំមានស្រីនេះបាទមានកូនប្រមាណអ្នកឡងហ្នឹងកូនគូវិញកូនគូគេស្រីម៉ានធំប្រមាណដែរស្រីតែ1គ្រប់3គ្រប់3បាទអូនេះពូគេក៏មិនមែននេះអាពើគេមួយទៀតអាយតបរៀបទៅបាទឥឡូវណាមីមានអីសំណុំពរទៅកាន់កម្លាំងអាជ្ញាធរមានសមត្ថកិច្ចអរគុណដល់ទៅឲ្យកូនខ្ញុំផងតែចាំនឹងកូនខ្ញុំឲ្យទៅណាក្រៃណាមិនមែនស្រាប់យើងឃើញអញ្ចឹងវាមិនមែននេះទេប៉ុណ្ណឹងវាហ៊ានបាយប៉ុណ្ណឹងពីរដងហើយណាមិនមែនតែឲ្យចាប់ខ្ញុំមកបដ ாய் ងំខ្ញុំម្នាក់ឯងវាកាន់កាន់ដាវកាន់ជែកកាន់អីមកខ្ញុំម្នាក់ឯងធ្វើឲ្យបងខ្ញុំក៏ទៅចាយខ្ញុំដឹងយើងមិនបានឲ្យដឹងស្គាល់ដឹងថាបងវាដែរយើងចាំបាច់រត់ទៅស្គាល់ទៅហើយកាប់បាត់អាស័យទៀត
กับบ้านกับบ้านใส่ตัวมือกันเลยก็เราได้ไปแล้วเป็นน้องโพให้ดําชุนน่ะเด้อแว่มาดองខ្ញុំខ្ញុំเออมีภาษาខ្ញុំมาต้องทําดังโดยเอ้ไว้ภาษาของเฮาบ่งต่อไปเลิกที่2นึงโอ้ខ្ញុំខ្លាចบ้านខ្ញុំមិនហ៊ានទៅផ្ទះទេខ្លាចគេចាក់ខ្ញុំមកខ្លាចខ្លាំងបាទនៅពេលយើងចេញមកធ្វើការនេះចេញមកធ្វើការនៅថ្ងៃធ្វើការណាវិញថាសុខហើយតិចណាហើយហោឡងទៅធ្វើការម៉ោងម៉ានចេញមកវិញម៉ោងម៉ានទៅម៉ោង5 ដល់ម៉ោង 6ខ្ញុំចេញម៉ោង5 ដល់ម៉ោង 6 ចឹងបាទនេះយើងគិតពីសុខភាពយើងដែរណាបាទខ្លាចទីគុំទៀតបាទគេដឹងគុំអឺគឺបាទគ្នាចឹងទៅរាទីសម្រាប់ពេលខ្ញុំបងនៅខ្ញុំមានដាល់ចេះទេខ្ញុំប្រាប់មេមេមេទៅទេខ្លាចវាចាក់ខ្ញុំលើអំណាចគាត់ហ្នឹងបាទខ្លាំងមកនឹងគូហ្នឹងណាបាទគូនេះគាត់ពីខ្ញុំគាត់ដល់អាដាមគាត់រិនបាទខ្ញុំសូមឲ្យអាដាមគាត់រិនគាត់ជួយយករយល់ធោះឲ្យពួកខ្ញុំផងឲ្យគ្រូសាស្ត្រខ្ញុំផងបាទខ្ញុំអត់មិនអ្នកមានឯងខ្ញុំមានម្ល៉េះជាកីឡាករប្រដាល់មួយរូបដែរណាខ្ញុំបាទខ្ញុំជាកីឡាករចៅរស់មួយរូបដែរបាទបាទមានប៉ុណ្្នឹងឯងបងចៅរស់ចៅសបាទចៅសចៅសបាទទៅជួបបងប្អូនគ្នាគឺសិតតែជាអតីតកីឡាករបណ្ដាលបាទជាកីឡាករបណ្ដាលមួយរូបដែរទូទាំងជនរត់ត្រូវបានជំនាញស្ទីលមួយក្រុមវាយក្រុមធាក់គាត់បែងមុខបែងមាត់អស់ហើយបងប្អូនយើងខ្ញុំជួយសៀម្នាក់មួយដើម្បីដឹងដល់លោកមេប៉ោះលោកអតិកាច្បាស់អំពើបាទជួយដំណោះស្រាយដល់ជូនគាត់ផងបងប្អូនយើងបាទដោយសារគាត់ទៅលើរងគ្រោះដោយសារបងធំបងតូចក្នុងភូមិហ្នឹងភូមិហ្នឹងខ្ញុំតាមខ្លែងប៉ុស្តិ៍សង្កាត់ចំនួនអឺសូមមេត្តាជួយច្បាស់អំពើ2ខាងច្បាស់អំពើរាជធានីភ្នំពេញតែម្ដងបាទយើងសូមជួយសៀម្នាក់មួយដើម្បីឲ្យដឹងដល់លោកអភិបាលនៃគណៈអភិបាលខណ្ឌឬមួយជាលោកអតិកាលោកមេប៉ុស្តិ៍លោកចៅសង្កាត់លោកអីបាទជួយដំណោះស្រាយជូនគាត់ផងបេសាគាត់មានទុកជាទំនន់វាយជួមភ្នែកអស់ហើយចៅសចៅរស់នេះបាទឥឡូវយ៉ាងម៉េចយ៉ាងម៉ាទេបងប្អូនយើងហើយបាទបែងមុខបែងមាត់ហើយឥឡូវភ័យខ្លាចអត់ហ៊ានទៅចង់ហ៊ានយកឡាហ៊ានចេញផងបាទឮថានៅមានការគុំគួនគ្នាបាទសូមឲ្យមន្ត្រីពាក់ព័ន្ធក្នុងមូលដ្ឋានទាំងអស់បាទមិនថាជាកងរាជរដ្ឋឬជាសមត្ថកិច្ចសមត្ថអីទេបាទយើងជួយសម្រោះសម្រួលដល់គាត់ផងបាទឥឡូវគាត់នៅមានការភ័យខ្លាចមែនតើបងប្អូនយើងបាទឥឡូវភ័យមែនតើបាទឥឡូវលឺសូកំរាមរោគវាយរោគអីថែមទៀតឡើយសូមអញ្ញាធិពពួនក្នុងមូលដ្ឋានបាទសង្កាត់ច្បារអំពើ2បាទលោកអធិការលោកមេប៉ោះលោកចៅសង្កាត់លោកអីបាទជួយមើលគាត់ផងបាទឥឡូវគាត់ដូចជាមើលទៅព្រឹទ្ធ័យយ៉ាងខ្លាំងបាទដូចជាទួបាទវាយហត់ជួមអស់ហើយខ្មៅដូចនេះខ្មៅបាទខ្មៅនៅភូមិភ្នំម៉ោចភូមិម៉ោចមានពនាមហ្នឹងទៀតអាហ្នឹងស្ថាបនាមរបស់គេបាទបងគឺមកឲ្យអូនហ្នឹងគឺវាយវាយប្រហែលនេះបងឆោណាឆោណាបងបើតាមអូនបងប្អូនមានទាំងបកាក់បាទបងប្អូនអើយដូចតែវាយច្រើនណាស់មានទាំងតាំងតោមានទាំងកំបិតទាំងបកាក់ទាំងអីបាទព្រោះវាយគាត់បាទលើថាដាក់ពាក្យដឹងនឹងប៉ោះហើយហើយប៉ោះថាចូលឆ្នាំចិនហើយចាំដំណោះស្រ័យឲ្យបងប្អូនយើងបាទនេះសម្ដីរបស់អ្នកកីឡាករយើងបាទកីឡាករពីរនាក់ហ្នឹងបាទគុណខ្មែរក៏ធ្លាប់វាយធ្លាប់អីបាទខ្ញុំមកអូនឡូឃ្យូអស់ហើយបងត្រូវដែរបងវាយដែរវាយទាំងពីរដែរហ្នឹងបងវាយតាអូនដែរចៅសោវាយតាចៅសោហើយបាទចៅវាយមកវាយមកនៅជីមតោបាទវាយតាចៅសោទេបាទចៅរួតអីចៅសោវាយឡងឃ្យូភ្នែកអស់ហើយលូថាក្រំទិញកបិតកាប់បិតអីទៀតបងប្អូនយើងបងសួរអញ្ចឹងទេបាទរន់តាគាត់សួរនាំថាជីមតោលឿនយ៉ាងម៉េចលឿនម៉េះគាត់តែប៉ុណ្្នឹងសោះហើយបាទវាយគាត់ឡងជួមភ្នែកឬក៏ធំវាយទាញបកាក់ទាញឲ្យកាប់បាទនៅចំនួននេះហើយនៅមានបងធំបងតូចទៀតបងប្អូនហើយបាទគេបំបត្តិស្រុកមានសន្តិភាពហើយបាទហេតុអ្វីនៅមានអំពើហឹង្សាកើតឡើងទៀតបាទចឹងហើយមានឲ្យសុំបងប្អូនប្រិមត្តយើងជួយសៀជួយលែកដើម្បីនឹងដល់លោកអភិបាលនៃគណៈអភិបាលខណ្ឌផងបាទចុះមកដល់ទីតាំងកន្លែងដែលគេហៅភូមិភូមិបាទដើមស្លែងបាទសង្កាត់ច្បារអំពើ2ខណ្ឌច្បារអំពើនេះយើងផងបាទឥឡូវគាត់រងការយុទ្ធភ័ព្ទត្រូវបានជន់បាទបងធំបងតូចបានវាយជាប់ធាក់វាយមុខវាយមាត់អស់ឥឡូវភ័យខ្លាចអត់ហ៊ាននឹងចង់ហ៊ានចេញប្រទេសហងបងប្អូនគឺថានឹងមានការគុំគួនហើយកអ្នកស្គាល់អ្នកវាយនឹងគេដឹងឈ្មោះដឹងអីអស់ហើយបាទនៅតែឌឺដងឌឺដងដដែលបាទអត់មាននេះទេអត់មានតម្លាក់ដៃទេខាងគាត់សុំតែសុកទេបាទគាត់ថាគាត់សុំតែសុកទេគាត់អត់ចង់មានអំពើហិង្សាហឹងអីកើតឡើងទេបាទដោយសារគាត់មិនចង់ឲ្យមានរឿងមានរាវដើម្បីធ្វើការចិញ្ចឹមដាយចិញ្ចឹមកូនអញ្ចឹងបាទគាត់មានតែសុំតែសុកតែគេមិនឲ្យសុកទៅទៀតតែអញ្ចឹងមានតែបងប្អូនប្រិមិត្តយើងនឹងជួយសៀជួយលែកដើម្បីដឹងដល់លោក
អតិកាលោកមេប៉ុសលោកអីបាទថាមិនជួយដំណោះស្រាយជូនគាត់ផងបាទគាត់ដាក់ពាក្យប្តឹងឲ្យតែមេប៉ុសច្បារអំពើគឺថាចូលឆ្នាំចិនឲ្យបានដោះស្រាយបាទខ្ញុំមិនដឹងថាពិតឬយ៉ាងមើលយ៉ាងពិតទេបាទតែនេះចម្លើយពីជនរងគ្រោះបាទគាត់បញ្ជាក់ប្រាប់នាសាព័ត៌មានជាច្រើនអង្គភាពបាទដែងក្តែងតែម្ដងបាទនេះគាត់ទៅបាទឃីវបែកនៃបាយអើយកីឡាករចៅរស់បាទអូយអត់ចូលដែរបាទគាត់ជាកីឡាករមរុខដែរនេះចៅសនោះចៅរស់បាទត្រូវវាយចៅសនេះវាយធួនជាងគេបាទជន់ធាក់កាក់ទៀងកំបិតដេញកាប់បាទតែនបែកទៅមុខបែកទៅភ្នែកបាទអត់មានរងរបួសដល់អាយុជីវិតដំណាងគាត់មែនតើបាទអត់តោះដល់ស្រែអីអូនទេចាំនឹងគួយនឹងគេយើងចាំហើយចាំវាអូនទៅគេវាយវាយអូនពីរដងហើយពីរដងអូនវាយនឹងពីរដងហើយបាទវាយពីរដងវាយអូនទៅម្ដងលោកមុនចាប់ចាប់ខ្ញុំហ្នឹងហើយវាយតែខ្ញុំអត់ដឹងចាំពីមុនមកគាត់អត់មានដៃដំណោះអីមួយគាត់លោកមិនចាប់គាត់ហើយអត់ពីដើមមកអត់សោះហ្មងឯងគ្រាន់តែគេយួរតែមកតមកហ្នឹងរឿងចឹងហ្មងណាបាទលោកនិយាយបាទព្រៃមិត្តយើងបាទគ្រាន់តែស្រីសួរចៅរស់ថាស្រីបួយបើលឿនម៉េះម៉ូតូលឿនម៉េះបាទចៅសបាទគាត់លេងថាគាត់នឹងបងធំបងតូចឯណាបាទងំគ្នាមកវាយឡើងផ្អើលតែម្ដងបាទកន្លែងកាត់ហេតុហ្នឹងអូននេះគុំស្លែងនេះបាទគុំស្លែងក្នុងសកាត់ស្វាអំពើ2ខណ្ឌស្វាអំពើរាជធានីភ្នំពេញយើងនេះបាទហើយទៅបញ្ជាក់ឲ្យបញ្ជាក់ម្ដងទៀតបាទសូមបងប្អូនយើងនឹងដឹងដល់លោកអភិបាលនៃគណៈអភិបាលខណ្ឌបាទអំពើលោកអធិការលោកមេប៉ុសបាទជួយដំណោះស្រាយដល់គាត់ផងបាទរងគ្រោះដោយសារគេវាយឥឡូវភ័យខ្លាចមិនចង់ហ៊ានចេញពីផ្ទះផងឬមួយទៅកន្លែងធ្វើការឥឡូវធ្លាក់មកខ្លាចជាកលាករឥឡូវខ្លាចជាអ្នកលើកទឹកសុតហើយបងប្អូនយើងបាទអាណិតអសូរដល់គាត់បងជួយសៀនដើម្បីដឹងដល់លោកអភិបាលនៃគណៈអភិបាលឬមួយលោកអធិការលោកមេប៉ុសលោកអីបាទដែលត្រីពាក់ព័ន្ធដូចជាកងរីវត្តហាត់អីនៅខាងច្បារអំពើហ្នឹងបាទជួយសម្របសម្រួលដល់គាត់ផងបាទខ្ញុំបាទពុទុយនៅអង្គភាពសាព័ត៌មាន KVNU ក៏សូមអនុញ្ញាតនឹងគ្រប់លាដល់ពុកម៉ែបងប្អូនរាល់ការតាមដានការ live ផ្ទាល់នេះខ្ញុំបាទបាទមកគ្នាជួយចែករំលែកវីដេអូម្នាក់មួយដើម្បីដឹងដល់មន្ត្រីពាក់ព័ន្ធក្នុងមូលដ្ឋានទាំងអស់ក្នុងខណ្ឌច្បារអំពើនេះបាទដើម្បីជួយដំណោះស្រាយដល់គាត់ផងគាត់រងការយឹករងរងគ្រោះយឹកលំធំបំផុតបាទត្រូវក្រុមខ្មែងស្ទាវមួយក្រុមវាយឡើងខៀវជន់ភ្នែកបាទដេញកាប់ដូចកាប់សាច់ជ្រូកបាទដេញកាប់តែម្ដងរត់តសាច់តែម្ដងបាទឥឡូវភ័យខ្លាចគាត់មកធ្វើការកំចង់ទៅដែរបងប្អូនយើងញ័រទៅតាត់តែម្ដងបាទក្នុងការភ័យខ្លាចរបស់គាត់បាទគាត់ជាក្លាកងរូបដែរគាត់ក៏ជាអ្នកបដាលមើលរូបដ៏ជើងចាស់ដែរឥឡូវដល់គាត់ចង់ខ្លាចឬមួយខ្មែងស្ទាវចំនួននេះហើយមានខ្មែងស្ទាវបងធំបងតូចបាទកើតឡើងជាហោហែតែម្ដងមិនចេះខ្លាចនឹងញើតបាទមិនចេះអត់អោនឲ្យគ្នាទេបាទយើងមើលបាទដូចគាត់ចឹងអនុប្រសោមកមែនតើបងប្អូនយើងបាទដេញកាប់រនៀលពេញតែកន្លែងទីតាំងកន្លែងហ្នឹងហ្មងភូមិខ្លែងនេះតែម្ដងកន្លែងហ្នឹងបាទផ្អើលតែម្ដងបាទអូយបាទខ្ញុំបាទក៏សូមអរញ្ញាណគ្រប់លីបាទ